គាត់ជួលស្រែសម្រាប់ធ្វើជាថ្នាលដើម្បីធ្វើជាថ្នាលដើម្បីបន្តកូនទុំនេះផាលពីខាងដីខ្សាច់អញ្ចឹងខាងដីខ្សាច់ហ្នឹងគឺវាធូរអញ្ចឹងឬខាងយើងដីល្បាប់ខាងដីស្អិតនៅខាងស្រុកលើទេស្រុកលើខាងវាទៅខាងស្រុកក្រជាប្រភេទដីខ្សាច់អញ្ចឹងនេះគាត់ឈប់សួរនេះសិនថាសួរនេះខាងដីខ្សាច់គឺវាធូរអញ្ចឹងមកស្រែមកភ្លើនេះជួតាមផ្លែទៅស្រែគាត់ដាក់លេខលឿនពួកយើងនឹងមានលេខ3អញ្ចឹងគាត់ដាក់លេខលឿនទៅក៏យ៉ាងអត់មានជាប់ផងឯសារប្រទេសសាច់ឲ្យប្រើផាល2ចតុល1ទៅប្រនេះ1វីដេអូនេះមានតែប៉ុណ្្នឹងខ្ញុំគ្រាន់តែផ្តិតរូបភាពបងប្អូនជាស្រុកស្រែគាត់ជួស្រែតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនគ្នាខ្ញុំជួយ Subscribe និងផ្តល់រូបភាពកាត់ទុកស្រែជាបន្តទៀត